ស្រឡាញ់គេកុំភ្លេចស្រឡាញ់ខ្ញុំអភ័យទោសឲ្យគេកុំភ្លេចអភ័យទោសឲ្យខ្ញុំស្មោះត្រង់ជាមួយអ្នកដទៃកុំភ្លេចស្មោះត្រង់ជាមួយខ្ញុំចង់ស្គាល់ពីគេកុំភ្លេចស្គាល់ពីចិត្តខាងក្នុងរបស់ខ្ញុំស្ដាប់រឿងគេកុំភ្លេចបើត្រជាហើយស្ដាប់តាមសំឡេងបេះដូងរបស់ខ្ញុំចាត់ទុកខ្ញុំជាជំរើសទី1មុនអ្នកណាទាំងអស់ហេតុផលខ្ញុំគឺជាអ្នកឮសំឡេងតិចតិចខ្សឹបខ្សឹបតែធ្វើឲ្យបេះដូងមួយក្តាប់តូចរបស់ខ្ញុំពិបាកទទួលយកណាស់អ្នកជាអ្នកណាខ្ញុំចង់ដឹងថាអ្នកចង់បានអ្វីឲ្យពិតប្រាកដពីខ្ញុំអ្នកមិនមែនជាខ្ញុំទេអ្នកមិនមានស្ថានភាពដូចដែលខ្ញុំកំពុងស្ថិតនៅទេអ្នកគ្រាន់តែជាអ្នកដតីម្នាក់បើសិនបើអ្នកមិនចេះលើកទឹកចិត្តខ្ញុំទេសូមអ្នកកុំនិយាយល្អជាងអ្នកធ្លាប់គិតទេថាបើសិនបើមានគេធ្វើលើអ្នកដូចអ្នកធ្វើដាក់ខ្ញុំតើអ្នកនឹងទទួលបានអារម្មណ៍បែបណាមនុស្សអត់ញ៉ាំបាយច្រើនថ្ងៃនឹងធ្វើឲ្យស្លាប់បានតែបើអត់ស្នេហាមិនដល់ថ្នាក់ស្លាប់នោះទេគ្រាន់តែធ្វើឲ្យជីវិតយើងនឹងសោះក៏ក្របន្តិចដូច្នេះហើយបានជាមនុស្សនៅតែត្រូវការស្នេហាដែលក៏ក្តៅនឹងផ្ដល់តម្លៃគ្នាទៅវិញទៅមកដើម្បីឆ្លើយតបទៅនឹងស្នេហាមិនមែនជាការស្រឡាញ់គ្នាតិចពេកហើយនឹងធ្វើឲ្យចំណងស្នេហ៍នឹងមិនគង់វង្សតែបើស្រឡាញ់គ្នាខ្លាំងពេកអាចនឹងធ្លាក់ចុះមកវិញត្រឹមស្រឡាញ់គ្នាសមល្មមមិនតិចពេកហើយក៏មិនខ្លាំងពេកនោះដែរអាចជាចម្លើយដល់ពិតប្រាកដមួយ